ក្នុងគណៈសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូម្ចាស់គ្រូកលាស័កដែលព្រះអង្គបាននិមន្តមកសម្ដែងធម៌នៅពន្យល់ណែនាំរឿងវិបស្សនាសតិប្បដ្ឋាននៅទីនេះ5ឆ្នាំកន្លងមកហើយដល់ស្រុកយើងជាប់មានជំងឺកូវីដហើយក៏ចាត់បន្លាយយើងពជាមកព្រះអង្គធ្វើមុនមកយ៉ាងហោចមួយឆ្នាំម្ដងប៉ុន្តែកាលៈទេសៈសុខទេយើងចឹងវាក៏ខកខានមកហើយអង្គគ្រូទើបនិមន្តពីដើមខែនេះញាតិញោមខ្លះបានជ្រាបហើយគុណចាស់គ្រប់ព្រះអង្គមកជ្រាបថាកាលពីមួយអាទិត្យកន្លងមកនេះបានធ្វើការសិក្សាពីរឿងសតិប្បដ្ឋានវិបស្សនាហើយញាតិញោមដែលមិនទាន់បានធ្លាប់ចូលខ្ញុំក៏ចង់ជម្រាបថាគោលបំណងធំរបស់ព្រះអង្គគ្រូគឺចង់ទាំងឲ្យយល់ពីរបៀបប្រតិបត្តិហើយនឹងបានយល់ពីធម៌ផងព្រោះទាំងពីរហ្នឹងត្រូវដើរជាមួយគ្នាបើយើងចេះតែបប្រតិបត្តិហើយមិនបានយល់ធម៌ក៏ឃើញថាពិបាកខ្ញុំធ្លាប់រៀនគ្រូច្រើនដែរប៉ុន្តែដល់ជាមួយព្រះអង្គគ្រូយើងរៀនបានស្រួលដោយសារមិនសូវឲ្យអង្គុយយូរទេគឺយើងមានឱកាសធ្វើវិបស្សនាដោយបាទធ្វើចលនាឲ្យបានគ្រប់ធម្មតាយើងមានចលនា4ដេកដើរឈរអង្គុយនេះប៉ុន្តែកន្លែងខ្លះអង្គុយរហូតអង្គុយតចង់ភ្លេចឈរហើយព្រះអង្គគ្រូលោកមានបច្ចេកទេសមួយពិសេសខ្ញុំហៅថាគូវណ្ណៈជាកូនសិស្សលោកផ្ទាល់ខ្ញុំកូនសិស្សខាងនេះទេកាលមុនលោកមុនមកធ្វើនៅទីនេះបាន3អាទិត្យបាសកាចូលរួមមកបានច្រើនថ្ងៃនេះខ្ញុំដោយសារថាកន្លែងនោះពិបាករឿងធ្វើដំណើរហើយរថយន្តបើកជុំវិញផ្ទះហ្នឹងទេតតនៅសក្យបុត្រក៏ថាលើកមកកន្លែងនេះហើយកន្លែងនេះក៏មិនតាន់បានរៀបចំស្រូបបួលដែរដោយក្តៅពេកទៅដើមឈើក៏ងាប់ខ្លះផ្ទះនេះចោលអត់បាននៅម្ល៉េះហើយមករៀបខ្វះមុខខ្វះក្រោយមានការឆ្លោះឆ្លួយសុំអធិស្ឋានមកខំទៅធោះឲ្យឡើងមកដល់ណាទៀតហត់នឹងមុននេះហ្នឹងចឹងមានការស្គងអីសុំបាសិកាសុំបៃទោសខណ្ឌតៃទាំងចំណីអាហារខណ្ឌតៃទាំងកន្លែងស្នាក់ប៉ុន្តែរឿងមួយបរិបូរណ៍មិនខ្វះទឹកពួកខ្ញុំជាអ្នកផលិតទឹកខ្វះប្រាប់មិនយកមកជូនអញ្ចឹងពីរឿងរបៀបបច្ចេកទេសហើយនឹងវិន័យខ្លះសូមជូនលោកគ្រូវណ្ណៈខ្ញុំសូមជំរាបតែប៉ុណ្ណឹងសូមឲ្យបានសម្រេចនៅមគ្គផលដែលកើតឡើងជាពីការវិបស្សនាតាំងចិត្តធ្វើធម៌នេះចំពោះតម្រង់ផ្លូវទៅព្រះនិព្វានបរមសុខគ្រប់ព្រះអង្គគ្រប់គ្នាបានដូចសេចក្តីប្រាថ្នាសូមអនុមោទនា
I wish to report to Master that I explain about the past experience you have provided us here for 3 weeks, and at that time we hope to continue every year, at least 1 month, but we plan to build a center here, but unfortunately circumstances would not allow. We cannot build it, and so early this month, Master provide a 1 week training session in Sakyapot Center, but a lot of noise there, and we have small place to walk. Here we have more space and a little quiet, but we have to go upstairs, make extra effort. I know for some of you that age like me, it's not very comfortable, but you are all so brave and dedicated. Master teaching provide a special method that I learned of is combining the 4 attitudes: sleeping, walking, standing, the four behavior to be mostly equal. However, the first part of the teaching, Master try to provide you the concept, the fundamental concept of Vipassana, and then a little practice, and then walk. So it's not monotonous to sit in the whole day. So from here, Vannak could explain a little bit about some rule and regulation for you to abide by. Thank you, Master. Sadhu, sadhu, sadhu. I would like to pay respect to my noble master, my noble teacher, that he is present here to give us the method of the mindfulness-based Vipassana meditation retreat course in Lukta residence. Some dạy vềភាសាខ្មែរទៅរកว่าជាពាក្យឡើងកម្ពុជាលោកដើម្បីឲ្យដំណើរការនៃការបដិបត្តិសតិប្បដ្ឋានយើងបានផលល្អដោយយើងមានបទពិសោធន៍កន្លងទៅនៅវិទ្យាស្ថានពុទ្ធកសក្យបុត្ររបស់យើងរួចហើយឃើញថាញាតិញោមបានយល់អំពី concept ឬក៏ការបដិបត្តិនឹងល្អប៉ុន្តែនៅមានចំណុចខ្វះខាតដើម្បីបំពេញនៅចំណុចខ្វះខាតនោះព្រះអង្គគ្រូបានណែនាំយើង4ចំណុចសម្រាប់ឲ្យដំណើរការលើកទី2នេះប្រព្រឹត្តទៅដោយមានប្រសិទ្ធភាពចំណុចទី1ព្រះអង្គគ្រូបានសរសេរជាអង់គ្លេសថា Here is an important announcement for every yogi to follow during meditation retreat. 1. មានន័យថានេះគឺជាសេចក្តីប្រកាសទូទៅសម្រាប់យោគីវចរទាំងអស់ដែលបានមកបដិបត្តិនៅក្នុងទីនេះទី1 Bathroom must be reserved just for me and completely separated from the rest of meditation student because I need to use it wherever I need. ព្រះអង្គគ្រូបានបញ្ជាក់ថាបន្ទប់ទឹកខាងលើត្រូវរក្សាទុកសម្រាប់ព្រះអង្គផ្ទាល់ដោយសារព្រះអង្គចង់មានការស្ងប់ស្ងាត់និងseparate ចេញពី
ញែកចេញពីយោគីវិចរដែលជាអ្នកបដិបត្តិធម៌ម្យ៉ាងទៀតជាការគោរពដល់គ្រូផងដែរចឹងសូមញាតិញោមមេត្តាគុណចាស់ញាតិញោមទាំងអស់មេត្តាអភ័យទោសត្រង់ចំណុចនេះដោយសារយើងមានការខ្វះខាតរឿងបន្ទប់ទឹកច្រើនចំណុចទី2 walking space upstairs unit must be reserved for me and be separated to let me focus on practical teaching style of meditation មានន័យថាទីលានខាងក្រៅនៅលើខាងលើនេះទុកសម្រាប់ព្រះអង្គគ្រូទុកសម្រាប់ព្រះអង្គគ្រូដើរចង្ក្រមព្រោះព្រះអង្គគ្រូត្រូវការកម្លាំងដើម្បីបង្រៀនយើងអញ្ចឹងព្រះអង្គគ្រូត្រូវការធ្វើ meditation walking meditation របស់ព្រះអង្គហ្នឹងដើរចង្ក្រមហ្នឹងជាប្រចាំដែរអញ្ចឹងយើងញាតិញោមទាំងអស់ពេលវគ្គដើរចង្ក្រមយើងចុះទៅក្រោមដើរជុំវិញនៅខាងនោះចំណុចទី3 all the yogi must perfectly observe noble silence ariyo tanhi bhavo មានន័យថា as taught by the Buddha យោគីវិចរទាំងអស់ត្រូវតែជាអ្នកស្ងៀមស្ងាត់សំដៅទៅលើការដែលយើងនិយាយគ្នាប្រាជ្ញគ្នាព្រោះយើងមកទីនេះយើងចង់កាត់រឿងរវល់រឿងដែលយើងត្រូវនិយាយគ្នារាល់ថ្ងៃអញ្ចឹងហាមនិយាយគ្នាដោយសំអាងទៅលើពុទ្ធដីកាថាអរិយោតន្ហិភាវោមានន័យថាពួកអរិយបុគ្គលទាំងឡាយហ្នឹងពួកអរិយបុគ្គលគេជាមនុស្សចូលចិត្តនៅស្ងៀមជាអ្នកមានភាពស្ងៀមស្ងាត់អូខេពួកយើងកំពុងតែធ្វើដំណើរតាមអរិយបុគ្គលទាំងឡាយហ្នឹងឯងចំណុចទី4 My meal time must be prepared upstairs and must be fully attended to whatever I need by skillful one who serve me in my meal time ចឹងពេលដែលចំណុចទី4គឺម៉ោងដែលលោកឆាន់ហ្នឹងត្រូវមានអ្នកចាំជួយដូចថាលោកត្រូវការអីព្រោះមហូបដែលយើងដាក់អាចនៅឆ្ងាយលោកឈោងមិនដល់អីត្រូវមានអ្នកជួយចាំប្រគេនអូខេទី5 To wash my holy robe every day I will leave my robe in the bathroom after my shower ចឹងចំណុចទី5ហ្នឹងគឺមានវិយោចកម្នាក់សម្រាប់មើលស្បង់ជីពរលោកពលលោកជាទូទៅលោកបែកញើសពេលលោកដើរចង្ក្រមបែកញើសចឹងត្រូវមានម្នាក់សម្រាប់លោកតម្លាក់ស្បង់ជីពរហ្នឹងស្រង់ទឹករួចលោកទុកនៅក្នុងហ្នឹងចឹងត្រូវមានអ្នកសម្រាប់យកទៅបោកគក់ទី6 No one is allowed just to visit any yogi during 7-day retreat not to disturb yogi energy and concentration while mindfully meditating មានន័យថាចំណុចទី6ហ្នឹងគឺលោកសង្កត់ធ្ងន់ខ្លាំងគឺហាមខ្មែរយើងហៅថាហាមនិយាយគ្នាលោកប្រើពាក្យ visit គ្នាទៅវិញទៅមកមានន័យថាទៅលេងសួរសុខទុក្ខគ្នាហាមសួរសុខទុក្ខគ្នាក្នុងថ្ងៃអីគេក្នុងថ្ងៃ7ថ្ងៃដែលយើងកំពុងតែធ្វើវិបស្សនា meditation ហ្នឹងមានន័យថាការចម្រើនស្ថិតដ្ឋានវិបស្សនាហ្នឹងមិនអាចឲ្យញាតិញោមណានឹកឃើញចង់ទៅសាកសួរសុខទុក្ខគ្នាក៏ទៅសួរតាមអំពើចិត្តបានទេព្រោះកន្លងទៅនៅកន្លែងយើងមានចំណុចខ្សោយកន្លែងហ្នឹងដែរដោយសារយើងថ្មីយើងថ្មីយើងមិនបានធ្វើនឹងឲ្យបានដិតដល់អញ្ចឹងញាតិញោមទាំងអស់យោគីវិចារទាំងអស់ត្រូវគោរពតាមកតិកាដែលលោកម្ចាស់ព្រះអង្គគ្រូបានកំណត់នៅក្នុងវគ្គបដិបត្តិយើងនេះសូមញាតិញោមទាំងអស់ជ្រាបជាព័ត៌មានណាបើញាតិញោមចង់បានផលតតែដើរតាមវិជ្ជបញ្ជាញោមណាអញ្ចឹងទទួលយកបានទាំងអស់គ្នាអូខេសាធុសាធុសាធុ Dear Ma, the first we pay respect to the Buddha by
say Namo Tassa Bhagavato Arahato 3 times, huh? Namo Tassa 3 times. First, we should pay respect to the Buddha. Namo Tassa Bhagavato Arahato Samma Sambuddhassa. Namo Tassa Bhagavato Arahato Samma Sambuddhassa. Namo Tassa Bhagavato Arahato Samma Sambuddhassa. Then the same schedule that you have to follow the eight precepts every day, like in the other retreat. Every day. Yeah. ខ្ញុំកណ្ណាសូមឱកាសប្រើប្រាស់នៅសំឡេងដើម្បីសូមសមាទាននៅអបោសុទ្ធសិលដូចតទៅនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធังសរណង្កេឆាមិធម្មងសរណង្កេឆាមិសង្ឃังសរណង្កេឆាមិទុតិយមពេពុទ្ធังសរណង្កេឆាមិទុតិយមពេធម្មងសរណង្កេឆាមិទុតិយមពេសង្ឃังសរណង្កេឆាមិតតិយមពេពុទ្ធังសរណង្កេឆាមិតតិយមពេធម្មងសរណង្កេឆាមិតតិយមពេសង្ឃังសរណង្កេឆាមិបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិអត្តនិយទានិវេរមណីសិក្ខាបទាំងសមាទិយាមិអប្រមេចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិសូរាមេរាយមជ្ជបមាតឋានាវេរមណីសិក្ខាបទាំងសមាទិយាមិវិកាលភោជនីវេរមណីសិក្ខាបទាំងសមាទិយាមិនញ្ចកេតវិតិតវិសោកតៈសនមេលាកន្តៈបណធិរណមណ្ឌនវិភូសនឋានាវេរមណីសិក្ខាបទាំងសមាទិយាមិឧចាសយនមហាសយនាវេរមណីសិក្ខាបទាំងសមាទិយាមិអ៊ីមាំងអដ្ឋង្គសមណាកតាំងពុទ្ធបញ្ញតាំងឧបោសថៈអ៊ីមាញ់ចារតាំងអ៊ីមាញ់ចាតិវសង្ឃសម្យទេវអភិរៈខតងសមាទិយាមិ
ខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិទ្ធិដ៏ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្រពៃអស់កាលកំណត់ថ្ងៃនេះនឹងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតទៅឯមុខនោះអរគុណ Sadhu, sadhu, sadhu. Okay, this is here today. Mindfulness-based vipassana meditation retreat course. Second time in Dr. Govind's residence in Phnom Penh. នេះគឺជាវគ្គបដិបត្តិស្ដេចប្រធានវិបស្សនាលើកទី2ដែលបានរៀបចំឡើងនៅផ្ទះគេហដ្ឋានរបស់លោកតាបណ្ឌិតកលពេញនៅក្នុងទីក្រុងភ្នំពេញ I think many of you already experienced with this technique and mindfulness-based vipassana meditation. Whenever we say vipassana, we cannot leave mindfulness. Also, when we say mindfulness, we have to bring together with vipassana. These two things shouldn't be separated from each other. នៅពេលដែលញាតិញោមបាននិយាយពាក្យថាសតបដ្ឋានវិបស្សនានៅពេលនិយាយពាក្យថាសតបដ្ឋានញាតិញោមអាចចោលពាក្យថាវិបស្សនាបានទេនៅពេលដែលញាតិញោមនិយាយពាក្យថាវិបស្សនាក៏មិនអាចចោលពាក្យថាសតិបានដែរព្រោះសតិគឺជាបាតនៃវិបស្សនាគ្រប់ពេល These days mindfulness is the word that has been very popular around the world, particularly even in business area and also school and university in the West particularly. Okay. ពាក្យថាសតិប្បដ្ឋានឬក៏សតិទតិហ្នឹងគឺជាពាក្យមួយដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងដែលគេកំពុងតែប្រើយ៉ាងច្រើននៅក្នុងបច្ចិមលោកជាពិសេសនៅតាមសាលាផ្សេងៗឬក៏សាកលវិទ្យាល័យផ្សេងៗហ្នឹងឬក៏នៅក្នុងជីវិតរបស់អ្នកជំនួញផ្សេងៗក៏ត្រូវការប្រើពាក្យសតិប្បដ្ឋាននេះដែរ Mindfulness alone is just halfway to achieve ultimate peace, what the Buddha wanted to give to share with the people. ពាក្យថាសតិប្បដ្ឋានមួយម៉ាត់គ្រាន់តែជាផ្លូវពាក់កណ្ដាលនៅឡើយទេដើម្បីទៅរកព្រះនិព្វានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែង And vipassana, this word alone also not perfect. When these mindfulness and vipassana together, this technique is perfect as taught by the Buddha. Okay. នៅពាក្យថាវិបស្សនាមួយម៉ាត់ក៏មិនទាន់គ្រប់គ្រាន់ដែរប្រសិនបើគ្មានសតិអញ្ចឹងពាក្យថាតលតែពាក្យថាសតិនិងវិបស្សនានេះបូកចូលគ្នាទើបជាពាក្យមួយជាមាគ៌ាមួយដ៏ត្រឹមត្រូវដែលបង្រៀនដោយព្រះសម្មាសម្ពុទ្ធ And mindfulness is the cetasika, one of the cetasika, sati. That sati can be aware of what's going on inside yourself and around you. This is the function of a sati. ពាក្យ mindfulness នេះឬគឺជាពាក្យមួយដែលសំដៅទៅលើចេតសិកដែលមានឈ្មោះថាសតិចេតសិកដែលជាចេតសិករលឹកតាន់គ្រប់អារម្មណ៍ទាំងអស់ដែលកំពុងកើតឡើងនៅខ្លួនយើងឬក៏នៅជុំវិញខ្លួនយើង And the Buddha's teaching it explained very well lakkhana rasa pachupatthana patatthana of sati mindfulness ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីលក្ខណៈទីចតុកៈរបស់ពាក្យថាសតិនិងទុកយ៉ាងល្អិតល្អន់ Whenever I meet a Western psychologist, when they come to visit me when I was in Mahakaya monastery in Burma, when they learn the Buddha's Abhidhamma, they feel like a child because there's so many things left to learn in the Buddha's Abhidhamma if you compare to the Western psychology.
នៅពេលដែលអាត្មាភាពបានជួបអ្នកចិត្តវិទ្យាដែលមកពីបច្ចិមលោកនៅពេលដែលពួកគាត់បានសិក្សាព្រះអភិធម្មគាត់ក៏បានយល់ឃើញថាគាត់ដូចជាកូនក្មេងអញ្ចឹងនៅព្រោះចិត្តវិទ្យាមិនបាននិយាយលម្អិតពីរឿងពាក់ព័ន្ធនឹងខ្លួនយើងទេដូច្នេះហើយនៅពេលដែលគាត់បានសិក្សាព្រះអភិធម្មគាត់គិតថាគាត់លែងជាកូនក្មេងទៀតហើយ Sati mindfulness is one of the factors of the samatha in Eightfold Noble Path Ariya Magga Satcha សតិគឺជាចេតសិកមួយដួងដែលដើរតួនាទីជាសមថៈ and vipassana is included in Samma Deity and Samma Sankappa, what is the two wisdom factors of the Eightfold Noble Path, Magga Satcha. ពាក្យថាវិបស្សនាគឺសំដៅដល់សមាធិនិងសមាសង្កប្បៈដែលជាអង្គមគ្គមួយនៃមគ្គសច្ចៈ The function of Magga Sati mindfulness is just to be aware of what happens inside yourself and what happens around you. It doesn't make you any understanding, but only vipassana can make you understand things as they are. សតិគ្រាន់តែជាចេតសិកមួយដែលដើរតួនាទីសម្រាប់រលឹកទាន់គ្រប់អារម្មណ៍ដែលកំពុងកើតឡើងតែប៉ុណ្ណោះនៅក្នុងខ្លួនយើងឬជុំវិញខ្លួនយើងប៉ុន្តែមានតែវិបស្សនាមួយទេដែលធ្វើឲ្យញាតិញោមកើតទោះបញ្ញាឃើញសភាពពិតតាមធម្មជាតិពិត Sati is just to be mindful or aware of what's going on, but vipassana is the scale of letting go. Just to let go something, you need understanding. Without understanding, it's not possible to let things go. សតិគឺជាចេតសិកមួយដែលចាំតែដឹងរាល់អារម្មណ៍ដែលកំពុងប្រកបឡើងតាមតន់គ្រប់អារម្មណ៍ប៉ុណ្ណោះចំណែកឯវិបស្សនាវិញគឺជាសភាវៈដែលចូលទៅកំណត់ដឹងឃើញដោយសភាពិតនៅសង្ខារធម៌ទាំងអស់នោះហើយអនុញ្ញាតឬក៏ថាបណ្ដោយឲ្យសង្ខារធម៌នោះប្រព្រឹត្តទៅតាមសភាវៈរបស់វា Stipatan, what is taught in Mahastipatthana Sutta, Sati is just to be aware of what's going on, and vipassana is to see things as they are. When these two together, you can see whenever you are in a trouble, whenever you are in a struggle, whenever you are stressful, then you can understand. When you are aware of how stressful you are, when you understand, you can let it go. ចឹងញោមបានឃើញហើយនៅពេលដែលសតិកើតឡើងសតិគ្រាន់តែដឹងអារម្មណ៍នោះឯងឧទាហរណ៍ថាញោមបានជួបនឹងឧបសគ្គឬរឿងរ៉ាវអ្វីមួយសតិតាមទាន់គ្រប់អារម្មណ៍ដែលកំពុងកើតឡើងតែបញ្ញាប៉ុណ្ណោះឯងគឺជាអ្នកដើរតួនាទីសម្រាប់បណ្ដោយឲ្យហេតុនោះវាកើតឡើងហើយបណ្ដោយឲ្យវាទៅតាមសម្រួលប្រព្រឹត្តទៅតាមសម្រួលដោយមិនមានការជាប់ជំពាក់ In the Eightfold Noble Path, that is traditionally known as the path that leads us to final goal of Nibbana, and in that Magga Satcha, Samma Deity, Samma Sankappa, right understanding and right thought, these two things are connected with the Vipassana. ចឹងហើយបានញោមបានធ្លាប់ដឹងធ្លាប់ឮមកហើយថាព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងអំពីមគ្គមានអង្គ8ក្នុងមគ្គមានអង្គ8នោះឯងមានតែសមាទិដ្ឋិនិងសមាសង្កប្បៈប៉ុណ្ណោះដែលជាអ្នកពាក់ព័ន្ធនឹងវិបស្សនាទិវិបស្សនាដោយផ្ទាល់ Therefore we can notice this mindfulness is samatha maganga and vipassana is panya maganga, the two factors of the Eightfold Noble Path. ដូច្នេះហើយបានជាញាតិញោមត្រូវស្គាល់ថាសតិគឺជាសមថមគ្គង្គៈមានន័យថាអង្គប្រកបរបស់សមថៈហើយដល់បញ្ញាគឺជាអង្គប្រកបរបស់វិបស្សនាមគ្គង្គៈគឺជាអង្គប្រកបនៃវិបស្សនា However, if we do not learn pariyati, all the teachings of the Buddha, if we do not learn the pariyati,
we cannot even train ourselves how to practice the patipatti. ចឹងហើយបើសិនជាញាតិញោមមិនបានរៀនបរិយ័តពិតប្រាកដទេដំណើរផ្លូវដែលញាតិញោមត្រូវហ្វឹកខ្លួនឯងឲ្យត្រូវផ្លូវដោយការបដិបត្តិនោះគឺមិនអាចទៅរួចទេ This is the reason here today is my title to explain why mindfulness is important and how to begin to practice it correctly. នេះហើយគឺជាអ្វីដែលអាត្មាភាពដាក់ចំណងជើងថាហេតុអីបានសតិប្បដ្ឋានវិបស្សនាហ្នឹងមានសារៈសំខាន់ខ្លាំងម្ល៉េះសម្រាប់ជីវិតរបស់យើងចឹងអាត្មាភាពនឹងបង្រៀនអំពីការបដិបត្តិសតិប្បដ្ឋានវិបស្សនានោះក្នុងជីវិតប្រចាំថ្ងៃ Can you see the title on the page? Because in the West they know only mindfulness, but vipassana is left behind that mindfulness meditation. They are not clear what is vipassana, particularly in the West, because they have no way to learn the Buddha's pariyatti dharma. នៅក្នុងបច្ចុប្បន្នលោកគេដឹងស្គាល់តែពាក្យថាសតិប្បដ្ឋានប៉ុណ្ណោះមិនស្គាល់ពាក្យថាវិបស្សនាឡើយព្រោះពួកគាត់អត់មានឱកាសដើម្បីសិក្សាបរិយ័តទេធម៌ You should also remember these days this meditation retreat is not only you alone but all over the world. Many people are interested in that meditation retreat, vipassana, mindfulness, and they all over the world. So many people are practicing that they are related to me too. ញាតិញោមគុំគិតថាការដែលបដិបត្តិសតិប្បដ្ឋានមានតែញាតិញោមមកក្រុមតូចប៉ុណ្្នឹងឯងគឺគេកំពុងតែបដិបត្តិនៅសតិប្បដ្ឋាននេះទូទាំងពិភពលោកទាំងអស់ This is why what mindfulness satipatthana is important, because this mindfulness satipatthana is practiced all over the world by many people all over the world. ចឹងហើយបានជាការបដិបត្តិនៅសតិប្បដ្ឋានវិបស្សនាហ្នឹងជារឿងសំខាន់ណាស់សម្រាប់ជីវិតប្រចាំថ្ងៃរបស់ញាតិញោមព្រោះថាក្នុងពិភពលោកយើងនេះឥឡូវនេះចាប់ផ្ដើមនាំគ្នាបដិបត្តិនៅសតិប្បដ្ឋានវិបស្សនានេះឯង These days this mindfulness satipatthana meditation is not the subject just for Buddhist people, it is also for non-Buddhist people too. ពាក្យថាការបដិបត្តិសតិប្បដ្ឋានវិបស្សនានេះមិនមែនសម្រាប់តែពុទ្ធសាសនិកជនតែមួយប៉ុណ្ណោះទេគឺជាពាក្យសម្រាប់ទូទៅដល់បុគ្គលទូទៅដែលមិនមែនជាពុទ្ធសាសនិកផងដែរ Now when I was in Mahakanya, my monastery before I came to the forest, one of the living, I said very often, this is my old friend, one of the living scientists, his name is Richard David Singh, he said in his workplace, a minute every hour they practice this meditation. ចឹងហើយអាត្មាភាពតែងតែលើកឧទាហរណ៍ពីបុគ្គលម្នាក់ដែលជាមិត្តភក្តិចាស់របស់អាត្មាហ្នឹងតាំងពីអាត្មាភាពនៅក្នុងស្នាក់នៅក្នុងវត្តមហាកន្ធារាមហ្នឹងរហូតដល់អាត្មាភាពចេញទៅព្រៃគាត់តែងតែនិយាយថាយ៉ាងហោចណាស់ក៏ត្រូវតែបដិបត្តិសតិប្បដ្ឋានវិបស្សនាហ្នឹងឲ្យបានក្នុង1មីនិតក្នុង1ម៉ោងដែរ And this mindfulness of satipatthana or vipassana will never be traditional anymore. It becomes very scientific nowadays. It can change human brain when you practice this meditation. Okay. នៅពេលដែលយើងបដិបត្តិវិបស្សនាសតិប្បដ្ឋាននេះឯងមិនមែនជារឿងប្រពៃណីទេវាជារឿងដែលអាចបញ្ជាក់ឡើងដោយវិទ្យាសាស្ត្រដោយភាពជាក់លាក់បានពិតប្រាកដ Traditional belief of this meditation practice, they see so many strange and superstitious and strange things in their mind. For example, when they practice this meditation, their head is cut off or maybe their hand is broken. These things are very superstitious nowadays. It's over already. Okay. អ្នកខ្លះដែលគាត់មិនមានការសិក្សារៀនសូត្រត្រឹមត្រូវគាត់ទៅអង្គុយវិសតិប្បដ្ឋានវិបស្សនានេះហើយគាត់ឃើញក្បាលគាត់ដាច់ក៏មានគាត់ឃើញបាត់ខ្លួនក៏មានអញ្ចឹងការដែលគិតដោយសភាវៈដែលវាអត់មានពិតនោះឯងគឺលែងមានទៀតហើយប្រសិនបើយើងបានសិក្សារៀនសូត្រយ៉ាងត្រឹមត្រូវពិតប្រាកដគឺជាការប្រព្រឹត្តបដិបត្តិដ៏ត្រឹមត្រូវដែលយើងអាចមើលឃើញតាមរយៈ
ការចម្រើនសតិប្បដ្ឋានវិបស្សនាដ៏ត្រឹមត្រូវនេះ You can probably feel curious what a minute of meditation can bring some result. What kind of result or benefit can 1 minute practice of meditation every hour? You can probably curious. But even 1 minute, think seriously. Even 1 minute every hour. Look how many minutes you practice in the 24 hours the day. ញាតិញោមគិតពិចារណាមើលបើសិនបើញាតិញោមចម្រើនសតិប្បដ្ឋានវិបស្សនាបានត្រឹមតែ1 មីនិត1វិនាទីក្នុង1ម៉ោងហើយតើ1ម៉ោងតើមួយថ្ងៃ24ម៉ោងញាតិញោមចម្រើនបានប្រមាណ You understand? Even 1 minute every hour. Look, 1 minute every hour. If you can do every hour 1 minute, look how this attention can bring you benefits. ញាតិញោមឃើញថាមានអានិសង្សច្រើនប៉ុណ្ណានៅពេលដែលញាតិញោមតាម1ម៉ោងត្រឹមតែ1វិនាទីហ្នឹង This is the reason I usually teach before you get up. As soon as you wake up, don't get up, lie down on the bed comfortably, and just bring attention back and pay attention to your own breath. Just 2 minutes every morning before you get up. ចឹងបានអាត្មាភាពតែងតែបញ្យល់ថាមុននឹងញាតិញោមក្រោកពីដំណេកញាតិញោមចម្រើនសតិប្បដ្ឋានហ្នឹងឬក៏ចម្រើនសតិហ្នឹងឲ្យបាន2នាទីដោយកំណត់ដឹងទៅលើអាការៈនៃដង្ហើមចេញចូលរបស់ញាតិញោមហ្នឹង 2 minutes 2 minutes every morning. Look, the mind, as soon as we wake up, if we do not bring that attention, where's your mind? Look, as soon as you wake up, do you think the mind is with you or the mind is away from you? ញាតិញោមមានប្រសិនបើញាតិញោមអត់មានសតិទេសួរថាពេលដែលញាតិញោមក្រោកពីដេកភ្លាមហ្នឹងក្រោកពីដំណេកភ្លាមហ្នឹងតើចិត្តហ្នឹងវានៅជាប់នឹងខ្លួនឬក៏វាហោះហើរទៅរកអារម្មណ៍ផ្សេង When you are not bringing your attention back to your breathing as soon as you wake up, if you are not bringing your attention back to your breathing, is the mind with you or away from you? Away. Yeah, this is what I mean. Because this mind is always wondering. This mind is always wondering whether you believe in Buddhism or Christian or Islam or anything. But this mind can do nothing with those kind of all faiths because mind is always wondering with whether you believe or not, right? Okay. ចឹងញាតិញោមមើលចិត្តរបស់យើងណាវាតែងតែត្រាច់អង្កត់ទៅរកអារម្មណ៍ផ្សេងរហូតគ្រប់ពេលវេលាទោះបីជាញាតិញោមថាញាតិញោមមានជំនឿលើពុទ្ធសាសនាក៏ដោយមានជំនឿលើគ្រឹះសាសនាឬសាសនាដទៃទៀតក៏ដោយក៏ចិត្តរបស់យើងនឹងវាធ្វើការតែត្រាច់អង្កត់ទៅរកអារម្មណ៍ជានិច្ចតែប៉ុណ្ណោះឯងចឹងហើយវាអត់មានរឿងដែលញាតិញោមថាកាន់សាសនាអីនឹងពាក់ព័ន្ធនឹងចិត្តយើងនេះទេ Do you think that wandering mind can make you happy or wandering mind can make you unhappy? ការដែលចិត្តត្រាច់អង្កត់ទៅរកអារម្មណ៍ផ្សេងហ្នឹងវាធ្វើឲ្យញាតិញោមសប្បាយឬក៏វាធ្វើឲ្យញាតិញោមលំបាកក្តៅក្រហាយ Yes, you're right. This is the reason that so many people need a technique to bring this mind back, not to become a Buddhist, not to become any religious person, but the way to bring this attention back. This is the reason that they try to practice this mindfulness. And also mindfulness is within us, not out there in the Buddha's teaching or Buddhism. Okay. អញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនឲ្យយើងហ្នឹងយកសតិកំណត់ដឹងគ្រប់ពេលដើម្បីកុំឲ្យចិត្តហ្នឹងរវើយទៅកាន់អារម្មណ៍ផ្សេង Our mind is unnecessarily wandering every morning as soon as we wake up, right? Unnecessarily wandering, but do you think there is a necessary wandering or unnecessary wandering? ញាតិញោមគិតថាវាគួរតែបណ្ដោយឲ្យចិត្តនឹងរត់ទៅឆ្ងាយឬក៏ត្រាច់ទៅកប់ទៅរកអារម្មណ៍ផ្សេងឬក៏ញាតិញោមគួរតែទាញចិត្តនឹងដោយសតិនឹងឲ្យនៅក្នុងអារម្មណ៍តែមួយនឹងខ្លួននៅជាមួយនឹងយើង Necessary wandering or unnecessary wandering? ចឹងវាចាំបាច់សម្រាប់ការដែលត្រាច់អង្កត់ទៅឬក៏មិនចាំបាច់ unnecessary because it is one of the cetasika oktacha it goes away repeatedly restless បាទចឹងហើយប្រសិនបើញាតិញោមបដ ாய்ឲ្យចិត្តនឹងវា
ធ្វើការតាមតែអារម្មណ៍ពេលចិត្តវាចិត្តនោះឯងគឺប្រកបដោយឧទ្ធចៈនឹងឯងគឺជាចិត្តដែលរវើជាទស្សនៈដែលនាំឲ្យចិត្តរវើរវាយ Here what I want to point out how the Buddha wise, you know, if you have to pay attention to Jesus Christ or Buddha or Muhammad, you can be probably different attention, right? Yeah. The people can be difficult to agree each other, but when you bring back your attention to your own breath, is it the same or different? The same. ចឹងញាតិញោមគិតមើលតើញាតិញោមកាន់សាសនាអីផ្សេងៗដូចជាកាន់សាសនាមហាម៉ាត់ឬក៏គ្រីស្ទានអីនឹងផ្សេងៗឬក៏ពុទ្ធហ្នឹងតើវាផ្សេងគ្នាពាក់ព័ន្ធនឹងរឿងការដែលយើងយកសតិមកកំណត់ដឹងនឹងផ្សេងគ្នាឬក៏ដូចគ្នា Yeah, this is why you feel that you can feel that why the Buddha is so much wise. In India, there's so many religious beliefs and traditions, so many beliefs. The Buddha came out of all the religious mess in India to show us how we should walk on in the middle way, not to disturb anyone. នៅឃើញហើយថានៅក្នុងប្រទេសឥណ្ឌាមានជំនឿដែលច្រើនមានសាសនាដែលច្រើនអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកនេះព្រះអង្គដើរទៅរកផ្លូវកណ្ដាលមិនឲ្យប៉ះដល់សាសនាទាំងអស់នោះទេ You understand? Look, even India, even these days, they have different kinds of religious phenomena even in India. But this kind of meditation, wherever I go, I ask, is there anything wrong when you pay attention to your own breath? អាត្មាភាពតែងតែសាកសួរពួកគាត់ថានៅពេលដែលយើងយកសតិកំណត់ដឹងត្រង់ដង្ហើមចេញចូលរបស់យើងនឹងតើវាមានបញ្ហាអីមែនពាក់ព័ន្ធនឹងសាសនារបស់អ្នកទាំងអស់គ្នា You understand? Yes or no? When you pay attention to your own breath, there's nothing wrong, right? But if we train people, please pay attention to the Buddha image or Buddha quality, they will be different. They will run away immediately. But bringing attention back to our own breath, there's nothing wrong with any tradition, any ethnic background, any minority, any majority. We have very same path to move on the same way, right? ចឹងហើយយើងមានផ្លូវតែមួយដូចគ្នាគឺមានន័យថាយកសតិយើងកំណត់ដឹងត្រង់ដង្ហើមចេញចូលបើសិនបើយើងបង្រៀនប្រាប់ពួកគេថាឥឡូវឲ្យយកអ្នកឯងយកពុទ្ធរូបជាអារម្មណ៍អ្នកឯងយករូបសំណាកណាមួយជាអារម្មណ៍នឹងប៉ះពាល់ទាំងអស់ចឹងហើយបានព្រះសម្មាសម្ពុទ្ធផ្លូវមេគាកណ្ដាលរបស់ព្រះសម្មាសម្ពុទ្ធនេះមិនមែនឲ្យយករូបសំណាកជាអារម្មណ៍ទេគឺឲ្យយកសតិនឹងកំណត់ត្រង់ដង្ហើមចេញចូលជាអារម្មណ៍ជាមេគាកណ្ដាល These days this mindfulness meditation is very popular as a technique that can deal with our human stress in daily life. សប្តាហ៍ថ្ងៃនេះការចម្រើនសតិប្បដ្ឋានហ្នឹងគឺជាមានប្រជាប្រិយភាពយ៉ាងខ្លាំងក្នុងការដែលបំបត្តិ stress នៅក្នុងជីវិតប្រចាំថ្ងៃ When you feel stressful in everyday life, do you see the mind is with you or the mind is away from you? This is the point, yes. នេះហើយជាចំណុចសំខាន់ដែលអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមថានៅពេលដែលយើងពោពេញទៅដោយភាព stress ហ្នឹងគឺថាចិត្តនៅជាមួយយើងវាចិត្តហ្នឹងរត់ទៅរកអារម្មណ៍ជាទីគាប់ចិត្ត And don't underestimate that stress. The stress makes us a lot of health problems within every one of us. Not only Buddhist people, not only even Christian Pope. Doesn't matter. The stress causes many health problems in every one of us, right? Yes. អញ្ចឹងហើយញោមដឹងហើយពីថាពេលដែលបុគ្គលណាម្នាក់មាន stress នឹងច្រើនសួរថាសុខភាពគាត់ប៉ះពាល់ដែរឬទេគឺប៉ះពាល់ទាំងអស់មិនថាអ្នកឯងជា Buddhist ជាពុទ្ធសាសនិកឬអ្នកឯងជាស្ដេចពោបទេក៏នៅតែស្ដេចសង្ឃអីបោះអីគ្រឹះស្ដេចពោបនឹងទេក៏នៅតែជួបបញ្ហាសុខភាពដែរឲ្យតែមាន stress. You know, look, diabetes type 1, type 2 is related to the stress, and hypertension is related to the stress. Cardiovascular health fitness is also related to the stress. Heartbeat is also related to the stress. There's so many health issues related to such stupid stress within us. ញោមឃើញហើយថាបញ្ហារោគផ្សេងដូចជារោគទឹកនោមផ្អែមប្រភេទ A ប្រភេទ 2 ហ្នឹងប្រភេទ A ប្រភេទ B ហ្នឹង
នឹងរោគលើសឈាមនឹងរោគគេហៅថាបេះដូងគេហៅបេះដូងក៏ពាក់ព័ន្ធនឹងរឿង stress នឹងដែរ When you see we are stressful, our mind is wandering or quiet. នៅពេលដែលញាតិញោមពោពេញទៅដោយភាព stress ហ្នឹងសួរថាតើចិត្តញាតិញោមហ្នឹងពោពេញចិត្តញាតិញោមហ្នឹងវាអីស្ងប់អត់ទេ So to deal with the stress or wandering mind, the first we need to understand what mindfulness is. The Buddha said, Vitakupachedaya anapanasatindaveti. ចឹងហើយបានព្រះសម្មាសម្ពុទ្ធឲ្យបង្រៀនញាតិញោមឲ្យតាំងសតិនៅត្រង់អារម្មណ៍ណាមួយមានខ្យល់ដង្ហើមចេញចូលជាដើមនឹងឯង To stop wandering mind, we need to bring attention to our own breath. This is the way how to deal with the stress. ចឹងបានព្រះសម្មាសម្ពុទ្ធបង្រៀននៅរូបមន្តដែលដោះស្រាយជាមួយ stress ហ្នឹងគឺមានន័យថាត្រូវកម្ចាត់បងនៅចិត្តឧទ្ធចៈដោយយកវិធីយកសតិហ្នឹងមកកំណត់ដឹងនៅលើអារម្មណ៍ដែលប្រកបឡើង So now to deal with the stress, to stop the wandering mind, shall we do together for maybe 5 minutes? អូខេចឹងយើងអាចសាកល្បងចំនួន5នាទីដើម្បីដោះស្រាយជាមួយនឹង stress ហ្នឹង Bringing back your attention to the breath. ញាតិញោមយកសតិទៅកំណត់ដឹងត្រង់ដង្ហើមចេញចូល While paying attention to your own breath, if you see your mind is wandering, just be mindful of it or observe it and come back to the breath. In and out, in and out. As soon as you see that the mind's wandering again, just mindful of it and come back to the breathing again. ចឹងបើចិត្តញញោមរវើរវាយញោមយកចិត្តហ្នឹងទៅកំណត់ដឹងចិត្តរវើរវាយរួចហើយញញោមអាចបង្អោនចិត្តហ្នឹងមកកាន់អារម្មណ៍ត្រង់ដង្ហើមចេញចូលវិញបានដោយសតិ By doing so, bringing your attention back to the breath, you will see there is no stress. It's not possible to have a stress at the moment when you pay attention to the breath. នៅពេលដែលញញោមកំណត់ដឹងត្រង់ដង្ហើមចេញចូលនឹងគ្មានឱកាសដើម្បីឲ្យ stress នឹងចូលមកដល់ក្នុងឱកាសនឹងបានឡើយ អ
if there is no stress, diabetes can be reduced, heart rate become normalized, breathing rate become normalized, blood pressure becomes normalized, everything's become positive when you have no stress at all. កណ្ដាលញាតិញោមអត់ stress ទេគឺទឹកនោមផ្អែមហ្នឹងក៏ធូររោគបេះដូងអីហ្នឹងក៏ធូរលើសឈាមក៏ធូរដែរ When you are paying attention to your own breath, the technique that observe the breath is called Kayanupassana, contemplation of bodily activity. បច្ចេកទេសដែលញោមកំពុងតែមើលត្រង់ដង្ហើមចេញចូលនេះលោកហៅថាកាយានុបស្សនា This way, sometimes even at home, you can do even on the chair when you are sitting down in the chair comfortably when you're at home. So you can do it even at home comfortably by paying attention to your own breath. មិនត្រឹមនៅទីនេះទេញោមអាចដល់ផ្ទះញោមអាចធ្វើការចម្រើនកាយានុបស្សនានេះនៅផ្ទះក៏បានដែរដោយយកសតិទៅកំណត់ដឹងត្រង់ដង្ហើមចេញចូលញោមអង្គុយលើកៅអីក៏ធ្វើបានដែរ Of course, in meditation center, the meditation retreat, this is a training course, so we have to follow the schedule. But when you are at home, you can just try to find comfortable position and do it very comfortably at home. ដោយសារនៅក្នុងកន្លែងវគ្គបប្រតិបត្តិនេះវាជាកន្លែងដែលយើងហ្វឹកអញ្ចឹងយើងត្រូវគោរពតាមកតិកានិងច្បាប់នៅក្នុងទីនេះបន្តមកទៀតញោមទៅផ្ទះញោមវិញញោមអាចរកកន្លែងណាមួយសមគួរឲ្យបប្រតិបត្តិបាន According to the Buddha, I say very often that according to the Buddha science, to cut off the wandering mind, to stop wandering mind, to overcome wandering mind, which means in Pali language, vittakupachedaya. តាមវិទ្យាសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធឬក៏ហៅថាបច្ចេកទេស ដ៏ជាក់លាក់របស់ព្រះសម្មាសម្ពុទ្ធដើម្បីកម្ចាត់បងនៅចិត្តរវើរវាយនេះដែលភាសាបាលីហៅថាវិតកបច្
Chetupataya គឺមានន័យថាកម្ចាត់បងនៅសេចក្តីតេះរិះរវើរវាយ Anapanasatimbhaviti, it means to develop the mindfulness or awareness or attention on your own breath. Okay. Anapanasatimbhaviti មានន័យថាចម្រើននៅការរលឹករឿយៗត្រង់ដង្ហើមចេញចូល And this word of the Buddha is very much modernized in these days, is very much advanced. Even scientists can accept this sentence to practice anapanasati or mindfulness or breathing. ញញោមមើលទៅគឺពាក្យព្រះពុទ្ធតាតនសម័យបណ្ណាជាពាក្យដែលមានលក្ខណៈប្រសើរខ្លាំងសូម្បីតែអ្នកវិទ្យាសាស្ត្រទាំងឡាយហ្នឹងក៏ទទួលយកដែរ And it is true when you pay attention to your own breath, your mind has no chance to be restless. Your mind has no chance to be wandering. បើសិនជាញញោមមានសតិកំណត់ដឹងត្រង់ដង្ហើមចេញចូលហ្នឹងអត់ទៅមានឱកាសដើម្បីឲ្យចិត្តញញោមរវើរវាយឡើយ At the same time, you will understand there is nothing to do with any religion because it is only to do with your own breath and attention. ញញោមត្រូវយល់ថាមិនមែនទង្វើនេះមិនមែនជាទង្វើដែលពាក់ព័ន្ធនឹងជំនឿឯណានីមួយទេគឺជាទង្វើដែលពាក់ព័ន្ធនឹងរឿងដង្ហើមចេញចូលរបស់ញាតិញោម Even though it is taught by the Buddha, there's nothing to do with even Buddhism, a religion. ទោះបីជាភាសានេះត្រូវបានបង្រៀនដោយព្រះពុទ្ធក៏ដោយក៏ពាក់ព័ន្ធដល់សត្វលោកទាំងអស់មិនពាក់ព័ន្ធតែចំពោះពុទ្ធសាសនិកនោះទេ The Buddha teaches us not only sitting alone meditation, but also walking mindfully is meditation too. ព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គមិនប្រៀនតែត្រឹមវិធីអង្គុយទេសូម្បីតែវិធីដើរចង្ក្រមក៏ដើរចង្ក្រមដោយប្រកបដោយសតិក៏ព្រះអង្គបង្រៀនដែរ The Buddha said, "Gacchando va gacchando midi bhajanati." When you're walking, just pay attention to the walking step. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាកច្ឆន្ទោវាកិច្ឆមិតិបច្ចេនេតិដែលមានន័យជាខ្មែរយើងថាអ្នករមែងកំណត់ដឹងនៅហ៊ាននៅពេលដែលអ្នកកំពុងដើរ To be easier and to have more clearly focus on the step, I teach always the touching point of your foot to the ground. ដើម្បីញញោមបានយល់បានងាយនឹងយល់ជាក់ច្បាស់អាត្មាភាពក៏ប្រាប់ញញោមឲ្យកំណត់ដឹងត្រង់កន្លែងដែលប៉ះនៅពេលដែលញញោមដើរចង្ក្រម Just simple, you have to just pay attention to the touching point of your foot when you're walking. This is called Kayanupassana Satipatthana. នៅពេលដែលញញោមកំណត់ដឹងត្រង់
កន្លែងដែលញញោមឈានជើងហើយប៉ះវិធីសាស្ត្រធ្វើបែបហ្នឹងលោកហៅថាកាយានុបស្សនា And remember again, this meditation will never be traditional anymore. It will become very scientific and popular across the world these days. ញញោមចាំទុកថាវិធីចម្រើនសតិប្បដ្ឋានវិបស្សនានេះមិនមែនជារឿង tradition ទៀតទេមិនមែនជារឿងប្រពៃណីទៀតទេគឺជារឿងដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងទូទាំងពិភពលោក It is scientific and also brings a scientific benefit proven by scientific research these days. This is the reason that Buddhists or non-Buddhists can practice this technique together in the same place. ដោយសាររឿងនេះជារឿងជាក់ពិតប្រាកដមានពិតប្រាកដបានផលពិតប្រាកដអាចពិសោធន៍បានតាមលក្ខណៈវិទ្យាសាស្ត្រដូច្នេះហើយបានជាទោះបីជាពុទ្ធសាសនិកក៏ដោយមិនមែនពុទ្ធសាសនិកក៏ដោយក៏អាចបដិបត្តិនៅជាមួយគ្នាបានដែរព្រោះមានផលអានិសង្សឃើញដែលពិសោធន៍បានដោយអ្នកវិទ្យាសាស្ត្រផ្ទាល់ Or belief or faith, religious faith or religious belief can do nothing with this technique. This technique is a very practical approach to yourself to see how beneficial this practice to you. Okay. ជំនឿទៅលើលទ្ធិណានីមួយអត់មានបានធ្វើអីឲ្យប៉ះពាល់ទៅដល់ការបដិបត្តិសតិប្បដ្ឋានវិបស្សនានេះទេវាជាការនាំមកការបដិបត្តិសតិប្បដ្ឋានវិបស្សនានេះគឺជាការនាំមកមួយដែលជាក់លាក់ដែលយើងអាចឃើញផលដោយខ្លួនឯងបាន Now shall we learn a little bit more about what science says about this meditation? Here you can read it. Cultivation of mindfulness as rules in a Buddhism. It is very clear. And mindfulness supports satisfied life by focusing on the focusing on the here. Here and now. Focusing your mind on here and now. Here and now means at the present moment, because when you pay attention to your own breath, is it past or very present? Present. When you pay attention to your own breath, on the breath, is it past or very present moment? Very present moment. Please translate. Okay. ចឹងសួរថាពេលដែលញោមកំពុងកំណត់ត្រង់ដង្ហើមចេញចូលហ្នឹងចិត្តដែលកំណត់ដឹងហ្នឹងតើជាបច្ចុប្បន្នឬក៏ជាអតីត So this is the reason that scientific research said mindfulness supports a satisfied life, by focusing your mind on the here and now. ដូច្នេះហើយបានជាអ្នកវិទ្យាសាស្ត្រ
បាននិយាយថាការចម្រើននៅសតិប្បដ្ឋានគឺជាឬគោលមាននៅក្នុងពុទ្ធសាសនាហើយសតិប្បដ្ឋាននោះឯងជួយ support ជួយគ្រប់គ្រងឲ្យមានជីវិតគួរជាទីពេញចិត្តដោយយើងផ្ដោតទៅលើតែអារម្មណ៍ដែលជាបច្ចុប្បន្ន And many people who practice mindfulness find that they are less likely to get caught up in worries about the future or regrets over the past. មនុស្សជាច្រើនដែលចូលមកបប្រតិបត្តិនៅសតិប្បដ្ឋានវិបស្សនានេះបានបញ្ជាក់ប្រាប់ថាពួកគេកាត់បន្ថយនៅសេចក្តីព្រួយបារម្ភរឿងអនាគតនិងមិនសោកស្ដាយនៅអ្វីដែលកន្លងទៅ It means you which religion or which God you believe, it doesn't matter. When you practice this by focusing your mind on the present moment here and now, you feel no worry about the past, no worry about the future, no regrets over the past, no worry about the future. មិនថាញាតិញោមជឿជំនឿលើព្រះអាទិទេពឬព្រះជាម្ចាស់ណាទេនៅពេលដែលញាតិញោមបដិបត្តិសតិប្បដ្ឋាននេះឯងរឿងធំបំផុតគឺមិនធ្វើឲ្យញាតិញោមខ្វល់ពីអនាគតមិនសោកស្ដាយរឿងពីអតីត And good things here, less preoccupied with the concerns about the success and self-esteem. ជាពិសេសទៀតគឺមានន័យថាញាតិញោមមិនសូវព្រួយបារម្ភពាក់ព័ន្ធនឹងភាពជោគជ័យឬក៏ពាក់ព័ន្ធនឹងអត្តភាពជាអត្តដែលយើងថាអញរបស់អញនោះទេ So when you pay attention to your own breath, is there worry occupy in your mind or not possible to occupy? ចឹងមានន័យថាញាតិញោមនៅពេលដែលញាតិញោមផ្ដោតទៅលើដង្ហើមចេញចូលនោះសួរថាញាតិញោមបាន occupy គឺគ្រប់គ្រងនៅអារម្មណ៍នឹងបានដែរឬទេ So when you pay attention to the worry, concerns is not possible to occupy in your mind. This is the reason the mind becomes at the present moment and you feel clear, you feel satisfied at the present moment. The present moment makes us really truly satisfied. ចឹងមានន័យថាប្រសិនបើញាតិញោមកំណត់លើដង្ហើមចេញចូលហ្នឹងគឺមិនមានធ្វើឲ្យញាតិញោមព្រួយបារម្ភអ្វីកើតឡើងនៅលើសេចក្តីបារម្ភញាតិញោមជាប់ជំពាក់ដោយការព្រួយបារម្ភនោះទេគឺមានន័យថាញាតិញោមជាប់ជំពាក់តែនឹងរឿងខ្យល់ដង្ហើមចេញចូលដែលញាតិញោមកំពុងតែចម្រើននោះឯងដូច្នេះមិនធ្វើឲ្យញាតិញោមជាប់ដោយការព្រួយបារម្ភនោះឡើយ Sometimes those worry, concerns are connected with the past, the future. If we are at the present moment, fully at the present moment, they cannot preoccupy in our mind. Okay. អញ្ចឹងជាទូទៅមនុស្សដែលព្រួយបារម្ភច្រើនហ្នឹងគឺច្រើនតែព្រួយបារម្ភរឿងអនាគតនិងរឿងអតីតដូច្នេះហើយកាលណាយើងស្ថិតនៅក្នុងអារម្មណ៍បច្ចុប្បន្នគឺធ្វើឲ្យចិត្តយើងនឹងមិនត្រូវបានគេហៅ preoccupy មិនត្រូវបានកាន់ខ្ជាប់ដោយអារម្មណ៍ដែលវាមិនទាន់កើតនោះទេ And also better able to form deep concentration with deep connection with others. When your mind is at the present moment, you have very deep connection with others. If your mind is restless in to the past or to the future, it would be difficult to have a good deep connection with other people. ប្រសិនបើញាតិញោមមានអារម្មណ៍ជាបច្ចុប្បន្នវាងាយធ្វើឲ្យញាតិញោមស្ថិតនៅក្នុងការដែលយើងមានទំនាក់ទំនងយ៉ាងស៊ីជម្រៅជាមួយបុគ្គលដទៃ Why is it? Because your mind is focused at the present moment, not restless to the future, to the past, and you can see your friend clearly and you can have that better connection between your friends. Okay. ដូច្នេះហើយនៅពេលដែលញាតិញោមមានអារម្មណ៍ជាបច្ចុប្បន្នចិត្តញាតិញោមអត់រវើរវាយទៅកាន់អនាគតចិត្តញាតិញោមអត់រវើរវាយមកកាន់អតីតកាលដូច្នេះហើយញាតិញោមអាចធ្វើការទំនាក់ទំនងយ៉ាងស្អិតល្មួតជាមួយនឹងមនុស្សដែលកំពុងនៅចំពោះមុខញាតិញោមដែលជាមិត្តភក្តិរបស់ញាតិញោម I see here many young business people here in this meditation retreat. You need this meditation to make yourself used to living at the present moment, to have a good connection with your friends when you have a meeting room or anywhere else to have a talk about dialogue about the business. Okay. អាត្មាឃើញថាញាតិញោមទាំងអស់នេះថ្មីៗនេះជាអ្នកធ្វើចំនួនអញ្ចឹងហើយញាតិញោមអាចយកវិធីសាស្ត្របែបហ្នឹងទៅត្រង់តុកប្រជុំអាចនិយាយហើយ
អាចទៅដល់ទៅលើទំនាក់ទំនងនឹងបានយ៉ាងស៊ីជម្រៅជាមួយមិត្តភ័ក្តិជាមួយអង្គប្រជុំ Do you think that if you are restless, you have better connection with your friends or not? ញាតិញោមគិតថាបើសិនបើញាតិញោមរវើរវាយញាតិញោមនឹងបានទទួលទំនាក់ទំនងនឹងអាក្រក់ពីមិត្តភ័ក្តិដែរឬអត់ Do you think when your mind is restless, you have a better connection with your friend or not? Have. When your mind is restless. នៅពេលដែលឈ្មោះនៅពេលដែលយើងរវើរវាយតើយើងបានទទួលអាការទំនាក់ទំនងនឹងអាក្រក់ពីមិត្តភ័ក្តិដែរឬទេ Yes. So when you are focusing on the present moment, you can see your friend very clearly because your mind is with you at the moment. If your mind is restless, your mind is not with yourself, it means you lose your attention at the present moment and connection is almost nothing with the friend. Yes. ចឹងញាតិញោមនៅពេលដែលញាតិញោមផ្ដោតអារម្មណ៍ទៅលើអារម្មណ៍ដែលជាបច្ចុប្បន្នហ្នឹងនឹងធ្វើឲ្យទំនាក់ទំនងរត់តែស្អិតល្មួតជាមួយនឹងមិត្តភ័ក្តិរបស់ញាតិញោមបើមិនបានញាតិញោមរវើរវាយទេនឹងធ្វើឲ្យបាត់បង់នៅទំនាក់ទំនងល្អហ្នឹង This attention to the present moment is really connected with even if you want to give a public speech, if you are losing your mind, if you are afraid of your audience, or if you are, for example, you need to make a presentation for your business, if you are losing your mind, if your mind is restless, if you're not focusing on the present moment, your presentation will be nothing. Okay. ឧទាហរណ៍ដូចញាតិញោមឡើងនិយាយក្នុងទីសាធារណៈក៏ដោយបើសិនបើញាតិញោមមានចិត្តរវើរវាយហើយឬមានចិត្តភ័យខ្លាចការដែលញាតិញោមចង់បង្ហាញអំពីផលិតផលណាមួយដែលញាតិញោមចង់លក់ចង់ដូរដោយការគេហៅថា business presentation ហ្នឹងគឺញាតិញោមនឹងធ្វើឲ្យបាត់បង់ឱកាសហ្នឹងញាតិញោមអាចបញ្យល់គេបានល្អទេអញ្ចឹងគឺធ្វើឲ្យទំនាក់ទំនងអ្វីដែលញាតិញោមចង់បានហ្នឹងអត់បានផលល្អ Do you have any idea why Chinese martial artist Bruce Lee meditated? ញាតិញោមយល់ថាម៉េចដែរនៅពេលដែលកម្ពុជាអ្នកក្បាច់គុនចិនគឺលោក Bruce Lee នឹងបានចម្រើនសតិប្បដ្ឋាន Because he wanted to bring his mind at the present moment to punch his opponents to other people in front of him. Yeah. ព្រោះថា Bruce Lee នឹងគាត់ចង់ការដែលគាត់ concentrate មានន័យថាការដែលគាត់ធ្វើឲ្យចិត្តនឹងមូលគឺបំណងរបស់គាត់ចង់ឲ្យកម្លាំងដៃគាត់នឹងខ្លាំងដើម្បីពេលដាល់គេទៅគឺអាកម្លាំងដៃនឹងវាផ្ដោតទៅលើអានឹងតែម្យ៉ាង So you see that how present moment is important. That present moment can be developed, improved, by this mindfulness practice of this meditation. ចឹងហើយញាតិញោមមើលច្បាស់ទៅថាអារម្មណ៍ដែលពេលបច្ចុប្បន្នហ្នឹងជាអារម្មណ៍សំខាន់បំផុតដើម្បីនឹងចម្រើនសតិប្បដ្ឋានវិបស្សនានឹងឯង Like neuroscientists with my old friend Richard Davidson, why do they do like 1 minute every hour meditation? ដោយតែមិត្តភក្តិអាត្មាឈ្មោះ Richard David ហ្នឹងគាត់បាននិយាយថាមិនក៏យើងមិននាំគ្នាធ្វើយ៉ាងតិចណាស់ឲ្យបាន1ម៉ោង1វិនាទីក្នុងការចម្រើនសតិប្បដ្ឋាន This is the reason I said that this mindfulness or vipassana meditation will never become a traditional again. It becomes more and more scientific. នេះហើយគឺជាហេតុផលដែលអាត្មានិយាយថាការចម្រើនសតិប្បដ្ឋានហ្នឹងមិនលែងជា traditional លែងជាប្រពៃណីទៀតហើយវាជាលក្ខណៈសកលហើយនឹងជាលក្ខណៈដែលពិសោធន៍បានដោយវិទ្យាសាស្ត្រ You understand? And here also mindfulness can help. Second paragraph can help relieve stress. This is the problem. That stress is a problem to all over the world, the entire humanity. ញាតិញោមឃើញហើយអ្វីដែលអាត្មាសរសេរលើហ្នឹងហើយគេថា mindfulness can help relieve stress មានន័យថា mindful សតិប្បដ្ឋាននេះជួយបំបាត់ stress These things are just scientific benefit proven by scientific research and many scientists agree and accept it very publicly nowadays. Okay. បច្ចុប្បន្ននេះគឺពួកអ្នកវិទ្យាសាស្ត្រទទួលពេញមាត់ទទួលជាផ្លូវការហ្មងថាការចម្រើនសតិប្បដ្ឋាននេះគឺធ្វើឲ្យមនុស្សបំបត្តិនៅ stress. It can relieve stress and treat heart disease and lower blood pressure and reduce chronic pain, improve sleep and alleviate gastrointestinal difficulties. Even if you have problems in the stomach, it can also alleviate from this. Okay.
ចឹងញញុំឃើញហើយគេបញ្ជាក់ប្រាប់ថាអ្នកវិទ្យាសាស្ត្របញ្ជាក់ប្រាប់ថាជួយព្យាបាលជំងឺបេះដូងជំងឺសម្ពាធឈាមទាបនិងបន្ថយការឈឺចាប់ដល់រ៉ាំរ៉ៃនិងអភិវឌ្ឍការដេកនឹងឲ្យបានល្អនិងជួយបញ្ហាលំបាកជាច្រើនពាក់ព័ន្ធនឹងសុខភាពខាងផ្លូវពោះវៀន Because the problem is stress. Stress is related to wandering mind. Wandering mind is always going away from you, not living at the present moment. This is the reason Buddha teaches us how to stop that wandering mind. To stop that wandering mind, you have to bring attention back to your own breath. Okay. ព្រោះថា stress ហ្នឹងវាកើតមកពីចិត្តរវើរវាយអញ្ចឹងនៅពេលដែលចិត្តរវើរវាយកើតឡើងវាធ្វើឲ្យយើងមាន stress អញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធលោកឲ្យកម្ចាត់នៅចិត្តរវើរវាយបំបត្តិនៅចិត្តរវើរវាយដោយការកំណត់ដឹងនៅដង្ហើមចេញចូលយកសតិទៅកំណត់ដឹងដង្ហើមចេញចូល And also it says that mindfulness improves mental health. And in recent years, this is very interesting. In recent years, psychotherapists have tuned to mindfulness meditation as important element in the treatment of a number of problems. Psychotherapists, they use this mindfulness meditation as a tool to many problems to cure. ចឹងហើយបានជានៅ paragraph ខាងក្រោមកថាខាងក្រោមគេនិយាយថាស្តបដ្ឋាននឹងជួយដល់សុខភាពផ្លូវចិត្តហើយក្នុងរយៈពេលជាច្រើនឆ្នាំក្នុងពេលបច្ចុប្បន្នជាច្រើនឆ្នាំនេះឯងគឺអ្នកគេហៅអ្នកចិត្តវិទ្យាបានត្រឡប់មករកការចម្រើនស្តបដ្ឋានវិបស្សនានឹងជាចំណុចសំខាន់ជាកត្តាសំខាន់មួយដើម្បីព្យាបាលនៅបញ្ហាជាច្រើនរាប់បញ្ចូលទាំង depression. So look, is it religious or traditional or scientific? Scientific. So within 7 days retreat, I will continue my lectures. Now we should stop here. May all of you be protected by the Buddha, Dhamma, and Sangha. ចឹងសូមឲ្យញាតិញោមទាំងអស់ត្រូវបានថែរក្សាដោយគុណព្រះពុទ្ធពធព្រះសង្ឃ I teach today a little bit of sitting meditation and walking meditation. When you are walking, pay attention to the touching point of your foot to the ground. This is called walking meditation. We will continue within 7-day retreat, right? Yes. យើងនឹងបានចម្រើនការទាំងការអង្គុយទាំងការដើរចង្ក្រមក្នុងរយៈពេល7ថ្ងៃហ្នឹងអញ្ចឹងញាតិញោមកុំភ្លេចនៅពេលដែលញាតិញោមដើរចង្ក្រមត្រូវយកសតិទៅកំណត់ដឹងត្រង់កន្លែងដែលប៉ះសាធុសាធុសាធុភុញថាឡៃដល់ក្រោកឡើងអស់នេះសង្ឃោវិសូធោវរតាខេមានអ្នកបើកទ្វារមួយបើកទ្វារបហៃណៅហេនេកេសមតិអនាសវតាំបាណាមា